មុននឹងសម្ដែងពធទេសនានីសាយនហៈសម័យថ្ងៃនេះទូលព្រះបង្គំខ្ញុំប្រកាសរណាអាត្មាភាពទាំង3អង្គសូមធ្វើគិរវកិច្ចក្រាបថ្វាយបង្គំចំពោះសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកប្រុសលោកស្រីលោកតាលោកយាយញោមញាតិពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមានក្នុងទីនេះក្តីដែលបានស្ដាប់នៅតាមខ្សែអត្ថវីដេអូក្តីក៏សូមឲ្យជួបប្រទះតែនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈពុទ្ធពរទាំងឡាយ4ប្រការនេះវត្តហន្តោចូលចម្រុងចម្រើនកើតកើនមានដល់ប្រគុណម្ចាស់និងញោមញាតិពុទ្ធបរិស័ទទាំងអស់ជាពិសេសលោកអ្នកម្ចាស់ផ្ដើមទានប្រធានម្ចាស់ផ្ដើមបុណ្យឲ្យបានសពកាលសពទិនទិវារាត្រីកំបីអខានឡើយត្បិតនៅក្នុងវេលាល្ងាចនេះទៀតសោតទូលព្រះបង្គំខ្ញុំប្រកាសរណាអាត្មាភាពទាំង3អង្គក៏មានតួនាទីភារៈជាអ្នកសម្ដែងថ្លែងនៅព្រះសទ្ធំវិសេសទេសនាក៏ប៉ុន្តែមនុស្សសម្ដែងក្នុងឱកាសនេះសូមអធិស្ឋានខន្តីអភ័យទោសក្រែងលោណាការសម្ដែងថ្លែងទៅមានការខុសឆ្គាំឆ្គងដោយសារតែការមិនដឹងមិនយល់នៅរាល់កិច្ចការរយៈជ្រៅទំនៀមទម្លាប់ប្រពៃណីទឹកដីទីកន្លែងនេះដោយអចេតនាត្រង់ចំណុចណានិមួយមិនសមរម្យនោះក៏សូមឲ្យប្រគុណម្ចាស់ញោមញាតិពុទ្ធបរិស័ទទាំងអស់អធិស្ឋានដោយសេចក្តីអនុគ្រោះសូមថ្វាយប្រពោប្រគេនពរនិងជូនពរតស្សៈភគវតោសម្មាសម្ពុទ្ធស្សៈបរិណពុតតិវសតោបត្តហាយយាវចនាពុទ្ធសាសនាយុកាលសករនីសលខេតាពីនឹងសូមថ្លាថ្លែងសម្ដែងកាលដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់យាងចូលទៅកាន់បរមបរិនិព្វានទៅហើយនោះអត្តកន្តាកាលដែលកន្លងទៅព្រះពុទ្ធសាសនានៃព្រះរហង្គសម្មាសម្ពុទ្ធបរមគ្រូនៃយើងគឺកន្លងទៅបាន2555ខែកន្លងបានទៅហើយ3ខែថ្ងៃកន្លងទៅបាន10ថ្ងៃហើយបច្ចុប្បន្នកាលេកាលដែលកំពុងតែប្រព្រឹត្តទៅនេះគឺស្ថិតនៅក្នុងថ្ងៃច័ន្ទ11រោចរនោចខែទុតិយាសាទត្រូវនឹងថ្ងៃទី13ខែសីហាឆ្នាំ2012ថ្ងៃខែបណេះចាត់ទុកជាបច្ចុប្បន្នកាលអនាគតកាលេកាលដែលនៅខាងមុខទៀតព្រះសាសនានៃព្រះរហង្គសម្មាសម្ពុទ្ធបរមគ្រូនៃយើងគឺនៅខាងមុខទៀតគឺនៅសល់2444ប្រវសាថ្ងៃនៅសល់19ថ្ងៃខែនៅសល់8ខែបច្ចុប្បន្នក្តីអតីតក្តីអនាគតក្តីបូករួមសំគ្នាទៅត្រូវជាសេរីនៃព្រះសាសនានៃព្រះរហង្គសម្មាសម្ពុទ្ធបរមគ្រូនៃយើងគ្រប់5000ព្រះវស្សាដោយបរិបូរណ៍សូមអនុមោទនានមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈទូលប្រង្គំខ្ញុំប្រកាសរណាទាំង3អង្គសូមលើកកំបងអញ្ជលីហាត់ទាំងពីរថ្វាយបង្គំចំពោះគុណប្ររតនត្រ័យទាំង3បានដល់គុណនៃព្រះពុទ្ធរតន៍ដែលព្រះអង្គបានខ្ជាក់ចោលហើយនៅភព3នេះព្រះអង្គបានខ្ជាក់ចោលហើយនៅតណ្ហាខ្ញុំប្រកាសរណាសូមនមស្ការ
ដោយសេចក្តីគោរពដ៏ពងខ្ពស់ដ៏ក្រៃលែងនិងសូមនមស្ការចំពោះព្រះធម្មរដ្ឋដែលជានិយានិកធម៌ដឹកចម្លងសត្វដែលមានឧបនិស្ស័យឲ្យដាក់ដល់ទីបរមសុខពលគឺព្រះនិព្វានសូមនមស្ការចំពោះព្រះធម្មរដ្ឋព្រះសង្ឃរដ្ឋដែលជាអរិយសង្ឃនិងសមត្ថសង្ឃដោយសេចក្តីគោរពកោតក្រែងដ៏ខ្ពង់ខ្ពស់និងសូមថ្លែងនៅសន្តានចិត្តគោរពកោតក្រែងចំពោះព្រះគុណម្ចាស់និងញាតិញោមព្រមទាំងបុត្រលោកទឹកសំណាងនិងអ្នកស្រីខុនណារាព្រមទាំងបុត្រលោកខុនខឿននិងអ្នកស្រីសែនសារ៉េតព្រមទាំងបុត្រលោកហៀងហុងអ្នកស្រីខុននីព្រមទាំងបុត្រលោកសោស៊ីមនិងអ្នកស្រីចិនស្រីណាព្រមទាំងបុត្រលោកប្រុសសុខុននិងអ្នកស្រីផលសុភឿនព្រមទាំងបុត្រលោកប្រុងសុភ័ក្រនិងអ្នកស្រីជាយានីព្រមទាំងបុត្រលោកឈិនណាន់លោកចិនច័ន្ទស្រីហុលគំនាងព្រមទាំងបុត្រលោកលុនគំលៀងនិងអ្នកស្រីចិនអារ៉េតព្រមទាំងបុត្របានប្រារព្ធធ្វើបុណ្យខួបគម្រប់17ឆ្នាំបច្ច័យ4ចម្រើនបច្ចុប្បន្នដាពឹសស្ដា7ចប់ដើម្បីឧទ្ទិសកុសលជូនចំពោះលោកយាយឧបាសិកាអេងឆិលលោកឪពុកអ៊ុចខុនអតីតគណៈកម្មការវត្តប្រាសាទអ្នកម្ដាយយ៉ាងលីសអ្នកមីងឡាំងឡនអ្នកឃ្លោកលោកឃ្លោកពុទ្ធប្អូនពុទ្ធសភានិងចម្រើនបច្ចុប្បន្នជូនចំពោះអ្នកម្ដាយធ្លោកខៀងលោកឪពុកខឹមចិនអ្នកម្ដាយធនគួយលោកឪពុកកឹមពេជ្រម្ដាយកែវណារ៉ាន់កែវសារ៉ាន់លោកតាអិតមានលោកយាយអេងខំលោកយាយអេងឆោតឈិនលោកច័ន្ទប្រុងអ្នកស្រីធ្លោកខននិងលោកធ្លោកអ៊ំនិងលោកស្រីអ្នកស្រីក្រៀតគៀអ្នកស្រីឈៀងសុផុនអ្នកស្រីធ្លោកខននិងអ្នកស្រីក្រៀតគៀពីណាគេគូសបិចឲ្យលុបអស់លីងហ៎អ្នកស្រីហែមហ៊ានអ្នកបងសោតរ៉េតនិងអ្នកបងសោតរៃឧបាសិកាកឹមហ៊ួននិងអ្នកស្រីញោចនេះសិតតែឈ្មោះដែលកូនប្រុសស្រីបុត្រប្រសាកូនបង្កើតចៅប្រុសចៅស្រីត្រូវចម្រើនបច្ចុប្បន្នឲ្យនិងឧទ្ទិសកុសលជូនទៅដល់អ្នកដែលចែកឋានមាន2ចំណែកអញ្ចឹងនៅក្នុងវេលាគ្រានេះញោមញាតបានងាកប្រភពញាក់មកខាងមុខឃើញថាធម្មកថានោះមានដល់ទៅ3អង្គហើយ3អង្គនឹងទៀតសោតមិនទាន់ដឹងថាអង្គណាតួនាទីអ្វីជាអ្វីនៅឡើយទេអញ្ចឹងខ្ញុំកណាអាត្មាដែលកំពុងតែមានថេរដីកាមុនគេនេះសូមតាំងខ្លួនឯងថាជាអ្នកធំមហាកាសបៈជាអ្នកសួរអ្នកសង្ខាងហើយប្រគុណម្ចាស់ដែលនៅលើធម្មាសនៈខាងឆ្វេងដៃញោមគឺខាងនេះព្រះអង្គស្រែហ៊ុយមកពីមណ្ឌលគិរីសូមតាំងងារលោកនឹងជាឧបល័យជាអ្នកចាំដោះស្រាយនៅព្រះវិន័យហើយប្រគុណម្ចាស់ដែលនៅលើធម្មាសនៈខាងស្ដាំដៃគឺនៅខាងនេះដែលគង់វត្តបទុមវតីរាជធានីភ្នំពេញក៏សូមតាំងឲ្យលោកដើរតួនាទីជាអានន្ទជាអ្នកដោះស្រាយនៅគម្ពីរព្រះសូត្រនិងគម្ពីរព្រះអភិធម្មអញ្ចឹងមុនដំបូងសួរបតីលោកព្រះអង្គស្រែហ៊ុយដែលតួនាទីជាឧបល័យមើលប្រគុណម្ចាស់តើមុខងារដែលខ្ញុំបកករណាបានចាត់ចែងបែងចែកមកនេះតើប្រគុណម្ចាស់ទទួលឬក៏មិនទទួលយ៉ាងណាក៏សូមចាប់ក្បាលមីក្រូហ្វូនឡើង
បញ្ចេញនៅវាចាប្រាប់ខ្ញុំកណាក៏ដូចប្រគុណម្ចាស់ញាតិញោមបានដឹងផងសូមអរតនីវចនាងតាំងសត្វាមហាថេរៈបបិទ្ធខ្ញុំបកូណាជាអម្ចាស់បានស្ដាប់មកហើយនៅពាក្យចាចែងចាស់ខ្ញុំបកូណាជ្រះថ្លាទទួលយកនៅតំណែងនេះវាសមល្មមចំពោះខ្ញុំបកូណាដែលជាអ្នកមានវាសាតិចវាសានោះក៏ហៅថាតិចញាតិញោមបួសក៏តិចជាងបកុនម្ចាស់ហើយមានអាយុកាលក៏ក្មេងជាងបកុនជាម្ចាស់ប៉ុន្តែមុខរៀងយ៉ាប់ជាងបកុនជាម្ចាស់បន្តិចប៉ុន្តែធ្វើម៉េចទេអ្នកបរិយភ្នំញាតិញោមពុទ្ធបរិស័ទមិនស្មើបកុនម្ចាស់អ្នកអំពេញមុខដូចចិនតែឱកាសវេលានេះប្រកបដើម្បីបកស្រាយចែកជូនដល់ពុទ្ធបរិស័ទផងបើស៊ូមិនចំកន្លែងខ្ញុំកូណាចេះទេខ្ញុំកូណាសូមវេហើយប្រគុណជាម្ចាស់សូមទានជ្រាបអេសំណូមពរដូចជាប្លែកណាញោមឲ្យសួរតែចំណុចណាដែលលោកចេះបានហើយអាចំណុចណាមិនចេះកុំសួរហើយធ្វើម៉េចតែខ្ញុំកណាដឹងតែព្រះអង្គស្រាយហ៊ុយនឹងចេះត្រង់ចំណុចណាឥឡូវសន្មត់គ្នាអញ្ចេះញាតិញោមជួយចាំអាត្មាផងសន្មត់ថាឲ្យតែសំណួរដែលខ្ញុំកណាអាត្មាសួរទៅប្រគុណម្ចាស់ហ្នឹងសិតតែសំណួរលោកចេះទាំងអស់ហើយខ្ញុំកណាសួរតែចំណុចណាប្រគុណម្ចាស់ចេះទេអាចំណុចណាមិនចេះអត់សួរទេហើយញាតិញោមមើលប្រភពលោកស្អាតណាព្រះអង្គជនជាតិខាងមណ្ឌលគិរីជនជាតិភាគតិចផ្លត់មួយមកដល់ក្រុងភ្នំពេញបណ្ណដល់តែអញ្ចឹងមានវាសនាឡើងលើក្រែសម្ដែងធម្មសង្គាយានាក្រែ3ថែមទៀតហើយជាតាមទម្លាប់ការសង្គាយានាក្រែ3ជាបឋមគេតែងតែឲ្យសម្ដែងនៅមហាបរិនិព្វានសូត្រប៉ុន្តែក្នុងពេលនេះដោយសារតែយោងទៅតាមកម្មវិធីបុណ្យដែលលោកជាទាអិសរាធិបតីសម័យម្ចាស់ផ្ដើមបុណ្យនោះមិនបានសម្ដែងអំពីមហាបរិនិព្វានសូត្រអីទេណាញោមនឹងសម្ដែងប្រពយោងអនុលោមទៅចូលនៅក្នុងកម្មវិធីបុណ្យដែលលោកអ្នកម្ចាស់ផ្ដើមបុណ្យបានប្រពធ្វើក្នុងពេលនេះហើយកម្មវិធីបុណ្យដែលបានប្រពធ្វើក្នុងពេលនេះគឺស្ថិតនៅក្នុងភូមិត្រពាំងស្នោសង្កាត់ពញាពុនខណ្ឌសែនសុខរាជធានីភ្នំពេញចូលក្នុងភ្នំពេញដែរឥឡូវជាបឋមព្រះអង្គឧបល័យដែលលោកតួនាទីជាអ្នកដោះស្រាយនៅព្រះវិន័យតាំងស្មារតីណាគ្រូតូចគ្រូធំគ្រូកមុំគ្រូកឡោះគ្រូមេម៉ាយគ្រូពោះម៉ាយដែលហ៊ាននៅមណ្ឌលគិរីតាំងប្រមាណនោះបនឲ្យមកជួយត្មងទៅឥឡូវនេះខ្ញុំបកករណានឹងបំផ្លោងនៅសំណួរទៅឲ្យប្រគុណម្ចាស់ឆ្លើយខ្ញុំកណាឆ្ងល់អញ្ចេះឧបល័យឆ្ងល់មនុស្សស្អាតមួយមនុស្សមានជាតិខ្ពង់ខ្ពស់មួយមនុស្សដែលមានទ្រព្យច្រើនមួយមនុស្សដែលមាននៅសិលធម៌គុណធម៌និងសិលនឹងមួយតើមនុស្សទាំង4ចំណុចនេះតើគួរស្រឡាញ់មនុស្សមួយណាដែលទៅឧបល័យសូមនិមន្តដោះស្រាយធានទេធេរៈបពិតព្រះអរិយកាសពជាអម្ចាស់បឋមសំណួរសួយប្លែកម៉េះញាតិញោមសួយប្លែកឲ្យសួរវែងពេកចង់ផ្លិចទៅហើយខ្ញុំបកូណាឧបល័យនឹងមិនសូវជាមានប្រព័ន្ធចងចាំច្រើន memory នឹងមានមេរោគទៅទៀតឲ្យសួរវែងពេកមិនដឹងចាប់យកត្រង់ណាបណ្ណយោប្រហែលទៅចោះប្រគុណជាម្ចាស់សួរថាទី1មនុស្សដែលកើតមករូបល្អទី2មានទ្រព្យទី3មានអតចរិតរឹកពីយ៉ាងណាយ៉ាងណីនោះខ្ញុំបកូនណាសូមបកស្រាយរាយរាប់ថាជាបុគ្គលដែលគួរយកខ្ញុំកូនណាសូមយកបុគ្គលដែលប្រកបដោយសីលធម៌ណាអម្ចាស់សូមទៅនិមន្តទទួលសាធុទទួលហើយឧបល័យមនុស្សទាំង4ប្រភេទណាញោមមនុស្សស្អាតមួយមនុស្សមានជាតិខ្ពង់ខ្ពស់មួយមនុស្សមានទ្រព្យសម្ប
សម្បត្តិច្រើននឹងមនុស្សមានសិលល្អឧបល័យរើសយកមកគល់ដែលមានសិលល្អ3ទៀតកវត្តចោលឥឡូវសួរបញ្ជាក់បន្តិចសិនហេតុអ្វីបានជាឧបល័យមិនរើសយក3ខាងដើមនោះបែរជារើសយកខាងចុងជាបុគ្គលមានសិលល្អទៅវិញសូមនិមន្តបកស្រាយផនទេបបិទ្ធព្រះរិយកាសពជាអម្ចាស់ប្រគុណជាម្ចាស់នៅក្នុងចម្លើយដែលខ្ញុំកណាឆ្លើយបាញ់មិញខ្ញុំកណាយកមនុស្សដែលបរិបូរដោយសីលធម៌ល្អព្រោះថាមនុស្សយើងញាតិញោមបត្តបរិស័ទទាំងឡាយដែលយើងទាំងអស់គ្នាដែលបានកើតមកជាមនុស្សក្តីបានកើតមកជាមនុស្សហើយមានអាយុវែងក្តីមានពណ៌សម្បុរក្តីមានទ្រព្យសម្បត្តិទាំងឡាយទាំងពងក្តីព្រះសម្មាសម្ពុទ្ធបងទ្រង់ត្រាស់ប្រកាសសម្ដែងថាមកអំពីមានសិលទើបបានចំណំគ្នាកើតបានល្អហ្នឹងញាតិញោមប្រគុណម្ចាស់តរិយកាសពក៏អញ្ចឹងប្រគុណម្ចាស់មានមុខសល្អស្អាតដោយកោកូនចិនហ្នឹងក៏អាស្រ័យដោយប្រគុណម្ចាស់កាលពីមុនមានសិលដែរបាទមានសិលកុំសង្ឃឹមថាបានកើតមកជាមនុស្សហើយអានិសង្ឃក្នុងសិលហ្នឹងប្រគុណជាម្ចាស់ព្រះអង្គសម្ដែងទៅសីលេនសុខតੰយន្តិបានដល់នៅសេចក្តីសុខក៏ព្រោះសិលសីលេនភោគសម្បទាបាននៅទ្រព្យសម្បត្តិទាំងឡាយក៏ព្រោះសិលសីលេននពុតੰយន្តិបានដល់ព្រះនិព្វានក៏ព្រោះសិលដែរប្រគុណជាម្ចាស់ចឹងហើយបានជាខ្ញុំបកូនណាយល់អនុលោមទៅតាមពុទ្ធដីកាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងត្រង់នេះបានជាខ្ញុំបកូនណាហ៊ានយកឬរើសយកបុគ្គលបរិបូរដោយសីលធម៌នឹងយកមកឆ្លើយនៅក្នុងសំណួរឬក៏សំណួរជាលក្ខណៈប្រៀបធៀបនៅក្នុងចំណុចបុគ្គល4ពួកហ្នឹងយកពួកទី4នឹងតែម្ដងចឹងការឆ្លើយមកប៉ុណ្ណេះប្រគុណជាម្ចាស់បើប្រគុណជាម្ចាស់ទទួលមិនបានក៏សូមបំពេញបន្ថែមបើទទួលល្មមបានហើយក៏សូមសួរបន្តសូមនិមន្តជ្រាបសាធុទទួលបានហើយឧបល័យតែហេតុតែយើងយកនៅសិលហ្នឹងពីព្រោះណាកាលណាបើបុគ្គលមានសិលហើយណាញោមគុណធម៌ដតីអាចរីកចម្រើនដុះដាលទៅបានទាំងសម្បត្តិមនុស្សទាំងទេវតាទាំងព្រះនិព្វានវាអាស្រ័យនៅលើបុគ្គលមានសិលអញ្ចឹងឲ្យតែមានសិលហើយមិនប្រព្រឹត្តផ្ដេសផ្ដាស់ទេប្រព្រឹត្តទៅតាមធម៌របស់មនុស្សស្ដាប់បានអញ្ចឹងបុគ្គលមានសិលហ្នឹងមានរបងមានគ្រឿងការពារមិនចាំបាច់ប្រើអាវុធការពារអីផ្សេងទេដល់ឥឡូវនេះចង់សួរឧបល័យបន្ថែមទៀតណាខ្លះគេថាកណាបើសិនជាមានសិលហើយសិលនឹងជាអាវុធសម្រាប់ការពារគ្រប់សពឧបសគ្គភ័យអន្តរាយគ្រប់យ៉ាងហើយខ្ញុំកណាឆ្ងល់ថាសិលនឹងហេតុអ្វីក៏បានចាំបាច់ដូចប្រៀបដូចជាអាវុធសម្រាប់ការពារនៅគ្រោះថ្នាក់ភ័យអន្តរាយឬក៏រឿងរ៉ាវផ្សេងឲ្យរូបកាយយើងបានសុខបានឧបល័យមើលសូមនិមន្តបកស្រាយទៅនឹងបន្តិចទៀតទៅមើលសូមអរតនីផន្តេកាសពបពុទ្ធបរិយកាសពជាអម្ចាស់ប្រគុណជាម្ចាស់លោកឆ្ងល់តសិលនឹងជាអាវុធសម្រាប់ការពារហើយឆ្ងល់គេឆ្ងល់បានញាតិញោមបើសិលជាអាវុធញាតិញោមតែឃើញយកសិលនឹងយកទៅកាប់សម្លាប់អ្នកដទៃឯណាសិលនឹងអាវុធទីនេះប្រគុណជាម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយកាលណាបញ្ញាតិញោមឮពាក្យថាអាវុធហ្នឹងគឺសំដៅដល់លំពេងស្នាស្នូអីសពបែបយ៉ាងហើយតែអាវុធទីនេះគឺអាវុធគឺសិលហ្នឹងគឺសំដៅអាវុធមិនគេការពារខ្លួនមិនញាតិញោមនៅក្នុងអត្តន័យនៃសិលហ្នឹងមានពុទ្ធដីកាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាបុគ្គលឯណាអ្នកមានសិលរមែងបាននៅសេចក្តីសុខរហូតដល់ចាស់ជរាណែញាតិញោមសីឡាងវាសាធុសធាបតិថេតាបើបុគ្គលឯណាមានសិលតម្កល់មាំល្អប្រព្រឹត្តទៅប្រកបដោយសេចក្តីល្អក្នុងសិលហើយបុគ្គលនោះរមែងបាននៅសេចក្តីសុខរហូតដល់ចាស់ជរាព្រោះសិលជាគ្រឿងការពារសិលជារបងយ៉ាងមុតមាំសម្រាប់បុគ្គលនោះការពារយ៉ាងម៉េចញាតិញោមឧបមាញាតិញោមកាន់សិល5ញោមម្ចាស់កាន់សិល5
តាណាមិនសម្លាប់ជីវិតសត្វដទៃអត្តនីមិនលួចទ្រព្យគេកាមេមិនប្រព្រឹត្តខុសប្រពន្ធកូនអ្នកដទៃមុសាមិនកុហកគេសុរាមិនផឹកដែលជាការបំផ្លាញនៅសតិអីជាដើមញាតិញោមហើយកាលណាបើយើងប្រព្រឹត្តទៅប្រកបព្រមដោយកល្យាណធម៌គឺធម៌ដ៏ល្អរបស់មនុស្ស5យ៉ាងទៀតមេត្តាសេចក្តីអាណិតអាសូរសមាជីវៈការចិញ្ចឹមជីវិតទៅសតិរៈសន្តោសៈសេចក្តីសន្តោសប្រោសបណៃសច្ចៈសេចក្តីត្រៀងត្រង់សតិមានសតិមុតមមដើម្បីការពារនៅសិលបរិបូរណ៍ហើយនាំឲ្យញាតិញោមពុទ្ធបរិស័ទអ្នកត្រត្រង់សិលនឹងមិនបានការបៀតបៀនអ្នកដទៃទេកាលណាយើងបៀតបៀនគេមិនញាតិញោមមិនបៀតបៀនគេឈ្មោះថាជារបងការពារខ្លួនហើយព្រោះយើងបានបៀតបៀនគេផងតើមាននរណាមកបៀតបៀនយើងពុទ្ធិកាលោកសំដែងសុខាសទាតាមេធាវីសុខខាងសោអតិកិច្ចតិអ្នកណាឲ្យសេចក្តីសុខដល់អ្នកដទៃរមែងបានមកនៅសេចក្តីសុខនោះមកខ្លួនវិញមួយយ៉ាងទៀតរបងគឺសិលព្រោះថាអ្នករក្សាសិលគឺជាអ្នកឲ្យនៅអភ័យទានដល់អ្នកដទៃញាតិញោមដូចជាប្រគុណម្ចាស់ក្តីដូចជាញាតិញោមក្តីដែលទៅបៀតបៀនអ្នកណាដែលទៅរកគូអ្នកណាក្នុងសភាវៈយើងជាអ្នកមានសិលចឹងញាតិញោមទាំងអស់សិតសង្ចេតតែជាអ្នកមានសិលអ្នកប្រតិបត្តិសិលអ្នកថែរក្សាសិលតើមានតែបៀតបៀនអ្នកណាការមិនបៀតបៀនអ្នកដទៃហ្នឹងហើយប្រគុណម្ចាស់ឈ្មោះថាជារបងការពារឲ្យបានសុខរហូតដល់ចាស់ជរាមែនទេញាតិញោមទាំងអស់គ្នាមាននរណាហៅចូលទៅសាលាតោហ៎អត់មានទេហើយចុះអ្នកដែលគេប្រព្រឹត្តនៅអំពើបាណាតិបាតមិនមានសិលឃើញមានចាស់ច្រើនណាស់គេយកដាក់ខ្នោះដាក់គ្នាងឡើងសាលាតោឃើញទេរឿងប្រព្រឹត្តទៅប្រកបដោយសេចក្តីទុក្ខរហូតដល់ចាស់ជរាអ្នកដាច់នៅសិលហ្នឹងហើយចឹងបានជាពុទ្ធិកាលោកតាសិលហ្នឹងជាអាវុធសម្រាប់ការពារគឺការពារត្រង់បញ្ជាក់នៃថាយើងឲ្យសុខគេឲ្យសុខយើងនឹងឯងញាតិញោមណាអញ្ចឹងសេចក្តីបកស្រាយរាយរាប់មកប៉ុណ្ណេះប្រគុណជាម្ចាស់ហើយបើខ្វះកន្លះកន្លែងណាសូមនិមន្តព្រះគ្រូកងរីបារមីនៅកងភ្នំកងរីនឹងមេត្តាជួយបំពេញបន្ថែមសូមនិមន្តទទួលសាធុទទួលហើយឧបល័យមិនមានអ្វីបំពេញបន្ថែមទេគ្រប់ជ្រុងជ្រោយអស់ហើយមានតែសួរបន្ថែមទៀតហើយញាតិញោមអាចស្ដាប់បានហើយថាបើសិនជាយើងមាននៅសិលហើយប្រព្រឹត្តមិនព្រោះយើងប្រព្រឹត្តល្អត្រឹមត្រូវហើយទៅទីណាកន្លែងណាយើងមិនចាំបាច់ភ័យព្រួយមិនបាច់ដាក់កបិតដាក់បថៅឬក៏ដាក់សម្រាយត្រៀមការពារខ្លួនទេពីព្រោះយើងមិនបៀតបៀនមិនធ្វើឲ្យគេកល្អកកដោយសារតែយើងបាច់តាមដាក់អីការពារទេយើងមានសិលនេះជាគ្រឿងការពារខ្លួនយើងស្រាប់ហើយទៅណាសុខត្រង់ហ្នឹងនិយាយដល់រឿងសិលសម្រាប់ការពារហ្នឹងខ្ញុំកណាឆ្ងល់បន្តិចទៀតឧបល័យឆ្ងល់រឿងសិលហ្នឹងតើសិលហ្នឹងចាត់ចូលក្នុងវិន័យដែរឬក៏អត់ឧបល័យសូមនិមន្តបកស្រាយផនទេបបិទ្ធព្រះអរិយកាសពដ៏មានមុខស្រស់ស្អាតឡើងសខ្ចីដោយកូនចិនប្រគុណជាម្ចាស់បានសួរតើសិលនឹងចាត់ចូលជាវិន័យដែរឬទេមុននឹងឆ្លើយខ្ញុំកណាសូមបញ្ជាក់បន្ថែមពីខាងដើមមិញដែលសិលនឹងជារបងការពារញាតិញោមពុទ្ធបរិស័ទទាំងឡាយដែលជាក្រុមពុទ្ធបរិស័ទអ្នកជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាញាតិញោមចាំខ្លួនយើងហើយបានចាំយ៉ាងមាំជឿទៅលើពុទ្ធិកានៃព្រះសម្មាសម្ពុទ្ធថាអ្នកដែលជាអ្នកប្រតិបត្តិនៅសិលឈ្មោះថាជាអ្នកសាងពូជមនុស្សសាងពូជនៃសេចក្តីល្អសាងពូជនៃសេចក្តីចម្រើនបើសិនណាជាបុគ្គលទាំងអស់នៅក្នុងដែនដីសវណ្ណភូមិក្តីមនុស្សទាំងអស់លើសកលលោកនេះជាអ្នកបរិបូរណ៍ដោយសិលហើយគឺបរិបូរណ៍ដោយគ្រឿងការពារមិនចាំបាច់ផ្ទះមិនបាច់មានលបងទេញាតិញោមម៉ូតូចោលតាណាក៏អត់មានណាលួចដែរគឺ
គឺអត់ភ័យរឿងលួចទេបញ្ញត្តិញោមមានសិលគ្រប់គ្នាមានការបប្រតិបត្តិសិលគ្រប់គ្នាយត្តញោមមិនបាច់អីណាចាក់សោសលិចមិនបាច់អីណាមានរបងមានអីទេគ្មានអ្នកណាលួចអ្នកណាទេនឹងបើយើងមានសិលបរិសុទ្ធបានពុទ្ធលោកថាសិលជាគ្រឿងការពារនៅដល់នៅសេចក្តីសុខដល់អ្នកប្រតិបត្តិនោះឯងចុះសិលជាវិន័យដែរឬទេសិលនឹងប្រែថាជាត្រជាក់ប្រែថាសភាវៈគ្រិនៅកុសលធម៌ឬក៏ប្រែថាជារបងក៏ថាបានសិលនឹងប្រគុណជាម្ចាស់ខ្ញុំបកូនណាសូមឆ្លើយបញ្ជាក់ក្នុងន័យថាសិលនឹងតើជាវិន័យដែរឬទេបើយើងបានសិក្សារៀនសូត្រនឹងមានការប្រៀបធៀបនៅក្នុងសិលនិងវិន័យទៅពាក្យទាំងពីរនេះញាតិញោមមើលទៅផ្សេងគ្នាតែបើនិយាយអំពីអង្គនៃការបប្រតិបត្តិគឺតែមួយទេញាតិញោមគឺតែមួយទេមានលក្ខណៈតែមួយដូចគ្នាអញ្ចឹងខ្ញុំបកូនណាសូមឆ្លើយតសិលនឹងគឺជាវិន័យនឹងហើយណាអម្ចាស់សូមនិមន្តទទួលសាធុទទួលហើយឧបល័យប៉ុន្តែមុននឹងឆ្លើយហ្នឹងលោកចេះតែថាអាត្មាហ្នឹងសយណាហើយញោមមើលមកសមែនហើយអត់ហើយខ្ញុំទៅអរគុណឧបល័យដែរដែលបានសរសើរមិនអីទេឧបល័យដែលមានផ្គៀមខ្លាចង្ការខ្លីជង្គង់ដូចសេកភ្នែកមន់ព្រៃដំណើរដំរីសម្ដីល្អឆ្លើយធម៌បានស្អាតឥឡូវនេះបានឆ្លើយថាសិលនឹងចាត់ចូលក្នុងវិន័យដែរហើយចុះបើសិនជាចាត់ចូលក្នុងវិន័យឆ្ងល់រឿងវិន័យបន្តិចទៀតតើវិន័យដែលប្រពុតទ្រង់ប្រកាសត្រាស់ប្រកាសសម្ដែងដែលមានរហូតទៅដល់ 21000 បឋមខណ្ឌនោះបើរួមឲ្យខ្លីមកមានប៉ុន្មានដែរទៅឧបល័យសូមឆ្លើយភេនទេកសបៈបពុតបរិយកាសពលោកម្ចាស់ប្រកេនខ្ញុំកណាមកក្បាច់ឬក៏ហៅថាពោប្រគុណម្ចាស់នឹងពិបាកទទួលប្រគុណចាស់ហើយប្រកេនពោសត្វឯណាមានសគៀមខ្លាចកាហ៊ីងណាខ្ញុំក៏ណានមិនមែនខ្លាទេប្រគុណចាស់បានមិនទៅស្អាតមែនប៉ុន្តែជាមនុស្សម្នាទេប្រគុណម្ចាស់ឲ្យកុំឲ្យប្រកេនពោអញ្ចឹងទទួលយកមិនបានទេបើសន្តីព្រោះឲ្យថាគ្រាន់បើបន្តិចញាតិញោមអាត្មាសងៃញាតិញោមនៅវត្តអាត្មាហ្នឹងអាត្មាប្រាប់គាត់តែញាតិញោមឲ្យអាត្មារូបមិនស្អាតមិនបានឈ្មោះយោងព្រោះអាត្មាឈ្មោះសំអាតទៅញាតិញោមអញ្ចឹងអាត្មាឈ្មោះសំអាតរូបមិនស្អាតបានឈ្មោះយោងឯញាតិញោមអញ្ចឹងប្រគុណជាម្ចាស់លោកបានដណ្ដឹងសួរឲ្យខ្ញុំបកូនណានឹងបកស្រាយតើវិន័យនឹងបំព្រួញឲ្យខ្លីមកមានប្រមាណខ្ញុំកណាឆ្លើយតែមាន2នៅអម្ចាស់សូមនិមន្តទទួលសាធុឲ្យចុះ2នោះអ្វីខ្លះសូមឆ្លើយអគារយៈវិន័យ1អនាគារយៈវិន័យ1នៅអម្ចាស់សូមនិមន្តទទួលសាធុទទួលមិនទាន់បានទេស្ដាប់ទៅឮតែបល័យតើអាគារយៈវិន័យនិងអនាគារយៈវិន័យបើប្រែជាខេមរៈភាសាមានអត្ថន័យសេចក្តីយ៉ាងណាដែរសូមនិមន្តប្រែសាធុខ្ញុំកណាប្រែប្រកេនចាំនិមន្តបណិតឆ្អិនឬមិនឆ្អិនខ្លោចយ៉ាងណានិមន្តទទួលខុសត្រូវខ្លួនឯងប្រយកាសពអគារយៈវិន័យនេះគឺប្រែតែជាវិន័យសម្រាប់អ្នកគ្រប់គ្រងផ្ទះសំដៅដល់វិន័យរបស់ក្រហោះអ្នកគ្រប់គ្រងផ្ទះសំដៅវិន័យញាតិញោមនឹងឯងហើយសម្រាប់ដល់អនាគារយៈវិន័យអ្នកមិនមានការគ្រប់គ្រងហុងហែងផ្ទះសំដៅដល់អ្នកបោសនឹងឯងណាអម្ចាស់សូមនិមន្តទទួលសាធុទទួលហើយឧបល័យអាគារយៈវិន័យបានដល់វិន័យដែលអ្នកនៅគ្រប់គ្រងផ្ទះហើយអនាគារយៈវិន័យអ្នកដែលមិនមានផ្ទះសម្បែងបានដល់អ្នកបួសរស់ក្នុងសាសនាភិក្ខុសាមណេរនៅតាមវត្តតាមអារាមឥឡូវខ្ញុំកណាមិនឆ្ងល់ទេរឿងអានាគារយៈវិន័យឆ្ងល់រឿងវិន័យរបស់អ្នកគ្រប់គ្រងផ្ទះដែលបាញ់មិញហ្នឹងយើងសួរអំពីសិល5សិលខាងដើមមិញហ្នឹងឧបល័យហើយខ្ញុំកណាឆ្ងល់អញ្ចេះក៏ថាបុគ្គលមានសិលហ្នឹងគេថាដើរឲ្យមាន3ស្ដីឲ្យមាន4ដើរឲ្យមាន3ស្ដីឲ្យមាន4ឥឡូវចង់សួរឧបល័យថាដើរឲ្យមាន3នោះ
ក្នុងន័យយ៉ាងម៉េចហើយស្ដីឲ្យមាន4ហ្នឹងមានន័យយ៉ាងម៉េចដែរមើលបើដឹងទេសាកបន្តិចទៅមើលសូមអរតនីអីសំណួរមិនចេះព្រះរាយការសពហើយសំណួរណាដើរមាន3ស្ដីឲ្យមាន4មិនចេះញាតិញោមដើរមិនទៅឲ្យមាន3ហើយស្ដីមិនទៅឲ្យមាន4ញាតិញោមចឹងប្រគុណជាម្ចាស់ប្រហែលជារកសំណួរមកពីណាទេមាននៅក្នុង3ដាក់លេខប្រមាណដែរយ៉ាងប្រគុណជាម្ចាស់បានលើកឡើងមកសាកសួរនេះផន្ទេបពិតប្រយាកាស័ព្ទប្រគុណជាម្ចាស់សួរថាដោយមាន3ស្ដីឲ្យមាន4នោះតើមានន័យដូចម្ដេចនេះគឺជាបុរាណភាសាដែលលោកលើកឡើងដើម្បីជាការពិចារណាបដិបត្តិដើរទៅដើរឲ្យមាន3ស្ដីឲ្យមាន4ដើរមាន3យ៉ាងម៉េចទៅដើរនោះគឺសំដៅដល់ដំណើរឬកិរិយាប្រព្រឹត្តរបស់បុគ្គលម្នាក់ប្រព្រឹត្តទៅតាមរយៈផ្លូវកាយដើរហ្នឹងញាតិញោមយើងដើរទៅទីណាដតីក្តីណាឲ្យជាញាតិញោមរក្សាធម៌3យ៉ាងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងគឺស្ថិតនៅក្នុងកុសលកម្មបទញាតិញោមគឺសំដៅកាយកម្ម3ដើរទៅណាក្តីឲ្យតែមាន3ហ្នឹងទី1បាណាមិនសម្លាប់សត្វអត្តនាមលួចត្រាប់គេកាមេសុមិច្ឆាចារៈវេរមណីមិនប្រព្រឹត្តខុសប្រពន្ធកូនអ្នកដទៃដើរទៅណាក៏គេឲ្យសុខឲ្យចម្រើនដែរគេមិនរកគូនគេមិនមើងងាយគេមិនមើលថោកខ្លះគេឲ្យបាយហូបទៀតអស់នឹងដើរឲ្យមាន3ហ្នឹងដល់ស្ដីឲ្យមាន4ហ្នឹងញាតិញោមស្ដីឲ្យមាន4ហ្នឹងគឺសំដៅការពោលពាក្យនៅក្នុងវចីភេទគឺសំដៅដល់វិជ័យសច្ចរៈឲ្យតែយើងប្រព្រឹត្តទៅប្រកបដោយវាចាដល់សច្ចរៈមានមុសាវាទេវេរមណីកាមិនកុហកមានបិសនាវាទសម្ផាបលាបវាទនិងបរុសវាទអីជាដើមទាំងឡាយទាំងពួងញាតិញោមលះបង់ឲ្យផ្ដាច់ឲ្យបាតការមិនភូតកុហកញាតិញោមការមិននិយាយរួយរាយអត់ប្រយោជន៍ការមិនញុះញង់អ្នកដទៃឲ្យដល់នៅសេចក្តីវិនាសមិនប្រើពាក្យសម្ដីក៏ក្រិចជេរបតិចអ្នកដទៃឲ្យអ្នកដទៃក្តៅកាហាយទាំងឡាយទាំងពួងញាតិញោមលះប្រព្រឹត្តប្រកបទៅដោយវចីសច្ចរៈទាំង4នោះមានការមិនកុហកមានការមិននិយាយរួយរាយអត្តប្រយោជន៍មិនមានការនិយាយជេរបតិចផ្ដាសាអ្នកដទៃមិនមានការរកគូនអ្នកដទៃឲ្យដល់នៅសេចក្តីវិនាសទេបុគ្គលនោះឯងវាចាបុគ្គលនោះឈ្មោះថាជាមត្ថុវាចាវាចាដែលអ្នកដទៃស្ដាប់ទៅហើយគួរអាណិតអាសូរព្រោះមនុស្សយើងញាតិញោមមនុស្សយើងនៅក្នុងច្បាប់បុរាណលោកថាម៉េចស្លាប់រស់ក៏ព្រោះមាត់នឹងដែរអណ្ដាតជាអាចកន្លងបានសុខទុក្ខផងក៏ព្រោះអណ្ដាតណាញាតិញោមសុខទុក្ខរបស់យើងគឺស្ថិតនៅអណ្ដាតនោះគឺសំដៅដល់វាចាហ្នឹងបើញាតិញោមមានវាចាល្អវាចាព្រោះវាចាប្រសើរអ្នកដទៃស្ដាប់ទៅហើយយកទៅបប្រតិបត្តិបាននៅសេចក្តីចម្រើនអីសពបែបយ៉ាងគេឲ្យបាយហូបតែបើប៉ាប់ឡើងជេរបតិចប៉ាប់ឡើងរុកគូននិន្ទាអ្នកដទៃស្អែកគេឲ្យបាយហូបញាតិញោមជាពិសេសយើងមានការពោលពាក្យកុហកអ្នកដទៃអីជាដើមហ្នឹងគ្មានអ្នកណាឲ្យបាយហូបទេចឹងបានបរានលោកថាដើរឲ្យមាន3ស្ដីឲ្យមាន4ហ្នឹងគឺសំដៅដល់ជាអ្នកប្រព្រឹត្តនៅកុសលកម្មបត្តិទាំងឡាយហ្នឹងទៅឯណាក៏សុខដែរញាតិញោមទៅឯណាក៏ចម្រើនដែរហើយកុសលកម្មបត្តិទាំងអស់នេះគឺជាសាប៊ូសម្រាប់ដោះខាត់នៅសិលរបស់ញាតិញោមឲ្យបានផោរផង់ល្អបកស្រាយមកប៉ុណ្ណេះមិនដឹងទៅត្រូវចិត្តប្រគុណម្ចាស់ព្រះអង្គគ្រូភ្នំកងអីទេបើមិនពេញចិត្តទេប្រគុណម្ចាស់សូមបំពេញបន្ថែមចោះសូមនិមន្តទទួលសាធុទទួលឡើយឧបល័យស្ដាប់បានទេញោមស្ដាប់បានណាដើរឲ្យមាន3សម្ដីឲ្យមានស្ដីឲ្យមាន4គឺដើរឲ្យមាន3ហ្នឹងបានន័យឧបល័យបកស្រាយហើយគឺការប្រព្រឹត្តនៅកាយកម្ម3មានការមិនសម្លាប់សត្វ
ហើយវចីកម្ម4ស្ដីឲ្យមាន4នោះសំដៅដល់វចីកម្មទាំង4របស់យើងនឹងឯងអញ្ចឹងបើសិនជាបុគ្គលណាមួយប្រព្រឹត្តធ្វើកាយកម្ម3ដើរមាន3ស្ដីឲ្យមាន4ជាបុគ្គលមានសិលល្អបរិសុទ្ធប៉ុន្តែឧបល័យថាវាសំខាន់នៅលើមាត់បើសិនជាមាត់គឺដាតយើងនឹងចេះនិយាយមុននឹងនិយាយគិតហ្នឹងចាស់គេថាមុននឹងនិយាយហ្នឹងឲ្យកន្លោះដាតហ្នឹងប្រមាណ10 20 30ជុំសិនឡោះមុននឹងនិយាយថាគួរនិយាយអ្វីមួយត្រូវតែកន្លោះដាតឲ្យសុំនិយាយតើនិយាយទៅហ្នឹងមានប្រយោជន៍ឬក៏អត់ប្រយោជន៍នៅត្រង់ចំណុចនេះសិតតែបញ្ជាក់សកត់ធ្ងន់ទៅលើវិន័យទាំងអស់ញោមដល់តែបើសិនជាយើងកាន់វិន័យបានល្អអានឹងបានល្អហើយទៅទីណាកន្លែងណាតែជួបសុខជួបចម្រើនប៉ុន្តែខ្ញុំកណាឆ្ងល់ចេះទៀតឧបល័យពាក្យចាស់គេថាកាន់វិន័យក្រៀមផ្លោកពាក់តដោកឆ្អែតពោះប៉ុន្តែមិនដឹងមានន័យសេចក្តីយ៉ាងណាឯណាប៉ុន្តែចង់ឲ្យព្រះអង្គស្រែហួយខាងមណ្ឌលគិរីបកស្រាយបន្តិចមើលតើកាន់វិន័យក្រៀមផ្លោកពាក់តដោកឆ្អែតពោះហ្នឹងមានអត្តន័យសេចក្តីយ៉ាងណាដែរទៅឧបល័យសូមនិមន្តដោះស្រាយមុននឹងដោះស្រាយសូមសួរព្រះរាយការតបសិនហើយសំណួរហ្នឹងខ្ញុំកណាមតែលឺអញ្ចឹងធ្លាប់លឺថាកាន់វិន័យក្រៀមផ្លោកហើយសូត្រធម៌តរោកបានឆ្អែតពោះហើយមិញលឺតែទៅណាកាន់តដោកឆ្អែតពោះហើយណាសួរមួយសាទៀតយកមួយណាបើយកតដោកហ្នឹងខ្ញុំកណាឆ្លើយតដោកបើយកធម៌តរោកសូមឆ្លើយធម៌តរោកប្រគេនប្រគុណម្ចាស់សូមនិមន្តសួរម្ដងទៀតសូមនិមន្តទទួលអូតវ៉ាណាញោមនឹងឲ្យដោយសារលោកនឹងលោកធ្លាប់ឮផ្សេងពីអាត្មាថាអ្នកកាន់វិន័យក្រៀមផ្លោកហើយអ្នកខ្លះគេថាពាក់តដោកឆ្អែតពោះប៉ុន្តែមិនឧបល័យថាមិនពាក់តដោកទេសូត្រតរោកក៏មិនឥឡូវតាមឧបល័យយល់ពាក់តរោកក៏ដោយសូត្រតរោកក៏ដោយតើពាក្យនឹងមានអត្តន័យយ៉ាងណាបញ្ជាក់ឲ្យខ្ញុំកណាប្រគុណម្ចាស់និងញោមញាតអស់ចម្ងល់បន្តិចទៅមើលសូមនិមន្តភ័ន្ទេបពុទ្ធព្រះអរិយកាសពប្រគុណជាម្ចាស់ប្រហែលជាស្រុកគុណម្ចាស់ថាតដោកហើយស្រុកខ្ញុំកណាថាតរោកអញ្ចឹងប្រហែលជាតឌីស្រៀងគ្នាទេប្រគុណណាអញ្ចឹងខ្ញុំកណាតុំឆ្លើយតាមស្រុកខ្ញុំកណាទៅចោះថាកាន់វិន័យក្រៀមផ្លោកហើយកាន់តរោកឆ្អែតពោះបានន័យថាម៉េចញាតិញោមបានន័យថាបើកាលណាយើងរៀនខាងធម៌តរោកធម៌សូត្រធម៌សូត្រហ្នឹងញាតិញោមចេះមុនទៅសូត្រហើយអ្នកបដិបត្តិនៅវិន័យអំអ៊ីននៅក្នុងបន្ទប់នៅក្នុងមិនហ៊ានចេញដើរឆ្ងាយបដិបត្តិអត់រៀនធម៌សូត្រទេតែធម៌នឹងដោបាយធម៌រកស៊ីអីសពបែបយ៉ាងទៅហើយបានអីហូបមិនក្រៀមផ្លោកអីវិន័យមែនទេញាតិញោមហើយគេសូត្រធម៌តរោកគេចេះតាំងពីធម៌តរោកពឹស្ដាទាសិមេយ៉ាងណាញាតិញោមមុនមកដាបាំងស្គលតាមផ្ទះអញ្ចឹងទៅអត់ក្រៀមផ្លោកទេឆ្អែតពោះប្រគុណម្ចាស់នឹងក្នុងន័យចំដែលពុទ្ធបរិស័ទយើងតែងតែពោលពាក្យយ៉ាងនេះកាលណាបើយើងពោលពាក្យយ៉ាងនេះមានទិដ្ឋិមមយ៉ាងនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយដឹងមិនទេមិនមែនចម្រើនសាសនាទេព្រោះពុទ្ធដីកានៃព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថានៅក្នុងពុទ្ធសាសនាបើសិនណាប្រសូតទេញាតិញោមប្រសូតទៅមានតរោកជាដើមនឹងប្រសូតទេខប្រសូតនឹងសាបសូន្យទៅអភិធម្មសាបសូន្យទៅតែព្រះវិន័យនៅព្រះពុទ្ធសាសនាក៏គង់នៅបានតែបើសិនអភិធម្មនៅប្រសូតនៅតែវិន័យមិននៅទេគ្មានបុគ្គលឯណាបប្រតិបត្តិនៅវិន័យទេសាបសូន្យហើយព្រះពុទ្ធសាសនាចឹងញាតិញោមចាប់ផ្ដើមបែរគិតមកការគោរពបប្រតិបត្តិនៅក្នុងព្រះវិន័យវិញតើការបប្រតិបត្តិនៅព្រះវិន័យនោះមានប្រយោជន៍យ៉ាងម៉េចញាតិញោមពុទ្ធបរិស័ទទាំងឡាយពាក្យបុរាណភាសិតប្រគុណជាម្ចាស់បានសាកសួរនេះខ្ញុំបកូនណាមិនចោទតែខុសទេព្រោះទៅតាមកលៈទេសៈទៅចោទគេខុសមិនញាតិញោមអ្នកណាថាមិនក៏ថាទៅ
តែក្នុងជំរឿនៃព្រះធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យតម្លៃទៅលើការបប្រតិបត្តិនៅវិន័យញាតិញោមទាំងអស់គ្នាឃើញទេញាតិញោមមកស្ដាប់ធម៌ញាតិញោមមានវិន័យទេមានទេញាតិញោមតើញាតិញោមមានវិន័យក្នុងខ្លួនដែរឬទេញាតិញោមបប្រតិបត្តិវិន័យហើយញាតិញោមស្លៀកសម្លៀកបំពាក់មកស្ដាប់ធម៌មានការពានាកន្សែងពានាកម្មាមានរបៀបរៀបរយសិតតែជាវិន័យផ្នែកកណិតក្នុងវិន័យទាំងអស់មិនមែនតាក់ទងនៅក្នុងធម៌តរោកនឹងទេចឹងហើយញាតិញោមក៏បីឲ្យតម្លៃទៅលើការបប្រតិបត្តិវិន័យដោយឡែកមួយទៀតខ្ញុំកណាចង់បញ្ជាក់ថែមទៀតត្រង់រឿងវិន័យនឹងញាតិញោមគូនេតញាតិញោមទាំងអស់គ្នានឹងឯងកំពុងតែឈូឆររឿងភ្លៀងធ្លាក់ហ្នឹងញាតិញោមបាទអាត្មាចង់និយាយពីរឿងធម៌តរោកវិញរឿងវិន័យវិញបើប្រសងហ្នឹងញាតិញោមប្រសងលោកអត់គោរពវិន័យទេលោកអត់ជ្រះថ្លាក្នុងវិន័យទេលោកមិនបប្រតិបត្តិវិន័យទេលោកគិតតែដើរគិតតែថាគិតតែជេរពុទ្ធបរិស័ទទោះលោកចេះនៅធម៌តរោកចេះនៅធម៌សោតហើយតែបរិយ័តធម៌នឹងច្រើនប៉ុណ្ណាផ្នែកកន្តៈដរៈច្រើនប៉ុណ្ណាញាតិញោមក៏មិនជ្រះថ្លាជាមួយដែរញាតិញោមអញ្ចឹងក៏បីយល់អធិស្ឋានក៏បីដឹងច្បាស់ឲ្យតម្លៃលើព្រះវិន័យជាគុណប្រយោជន៍ដ៏ថ្លៃថ្លានៅក្នុងការបប្រតិបត្តិដើម្បីធ្វើឲ្យព្រះពុទ្ធសាសនាចម្រុងចម្រើនគ្រប់គ្នាញាតិញោមសូមអនុមោទនាអនុមោទនាអីញាតិញោមអនុមោទនាភ្លៀងធ្លាក់មែនទេបាទអូអនុមោទនាដែរណាភ្លៀងធ្លាក់កុំខ្វល់អីញាតិញោមណាអាភ្លៀងក៏ភ្លៀងទៅខ្វល់រឿងស្ដាប់ធម៌មួយយ៉ាងក៏បានព្រោះតែយើងមានអ្វីព្រោះធម្មជាតិវាអត់ទៀងអញ្ចឹងញាតិញោមណាកុំលោភខឹងលោភជេរព្រោះនៅក្នុងវិន័យលោកថាម៉េចរឿងការបប្រតិបត្តិនៅបណ្ឌកុសលទាំងឡាយឲ្យញាតិញោមនឹងរៀនកបលាស្រះឬក៏យកអដ្ឋានបាតអង្គរពាំងពីការពារកុំឲ្យអកុសលចូលមកក៏ញាតិញោមសិតតែរឿងវិន័យចឹងខ្ញុំបកូនណាឆ្លើយមកប៉ុណ្ណឹងបញ្ជាក់នៃប៉ុណ្ណឹងប្រគុណជាម្ចាស់បើខ្វះកន្លះកន្លែងណាបកស្រាយមិនចំយ៉ាងណាសូមប្រគុណម្ចាស់មេត្តាបំពេញបើមិនបំពេញទេទុកប្រគេនដល់ប្រគុណម្ចាស់ព្រះអានន្ទបន្ថែមទៅចោះសូមនិមន្តទទួលសាធុអរប្រគុណណាស់ឧបល័យដែលបានបកស្រាយយ៉ាងក្បោះក្បាយពីរោះចូលចិត្តថែមទាំងឲ្យញាតិញោមអនុមោទនាសាធុភ្លៀងធ្លាក់មកសតឹកជូកតិចអត់ញោមបើហ្នឹងហើយតិចល្អធ្វើបុណ្យអញ្ចឹងតិចបើរហូតទៅដល់ផ្អើលដល់ទេវតានោះទម្លាក់ទឹកមកទៀតវាតិចទាំងអស់តែគ្នាអញ្ចឹងប៉ុន្តែទោះបីជាភ្លៀងយ៉ាងណាក៏មិនអីដែរញោមណាហ្នឹងហើយមិនធ្វើឲ្យកុសលធម៌ការស្ដាប់ធម៌របស់យើងនឹងអខានទេបើអាចបន្តទៅទៀតបានឥឡូវហ្នឹងមេឃបានបង្អង់ទៅហើយក៏ហើយញាតិញោមក៏បានស្ដាប់ដែរនៅការបកស្រាយរបស់ឧបល័យថាអ្នកកាន់វិន័យក្រៀមផ្លោកអ្នកពាក់តារោកឬក៏អ្នកសូត្រតារោកនោះครับឆ្អែតពូហ៎ក៏ហ្នឹងហើយចឹងញាតិញោមពិភាក្សាខ្លួនឯងបន្ថែមទៀតឥឡូវនេះប្រហែលតែខាងឧបល័យបកស្រាយបានល្អអញ្ចឹងខ្ញុំកណាសង្សួរបន្ថែមបន្តិចទៀតឧបល័យឆ្ងល់រឿងបន់ខួបដែលលោកអ្នកម្ចាស់ផ្ដើមទៀនសម័យផ្ដើមបន់ក្នុងពេលនេះគាត់ធ្វើបន់ខួបនឹងរហូតទៅដល់17ឆ្នាំខួប17ឆ្នាំឯណោះហើយអញ្ចឹងចង់សួររឿងខួបនឹងបន្តិចឧបល័យតើខួបនឹងមានអត្ថន័យសេចក្តីយ៉ាងណាដែរទៅឧបល័យសូមនិមន្តដោះស្រាយផន្តេថេរៈបពិតព្រះរាយការតបយ៉ាម្ចាស់ស្មានតែចប់បាត់ទៅហើយមិញនេះទូនាទីខ្ញុំកណាឧបល័យនៅមកសំណួរទៀតនេះញាតិញោមហើយមិញប្រគុណជាម្ចាស់សួរញាតិញោមតិចអត់ញាតិញោមឆ្លើយតិចកាយហ្នឹងមិនជាអីទេបើញាតិញោមតិចចិត្តទៀតបានល្អញាតិញោមបើតិចតកាយចិត្តក្តៅខឹងមកភ្លៀងអីឯងកំពុងធ្វើបន់ហ្នឹងបើកាយញាតិញោមដាច់តនុបដាច់បន់ដាច់កសលវាសៅមកចិត្តអញ្ចឹងញាតិញោមឲ្យតិចទាំងកាយតិចទាំងចិត្តណាញាតិញោមបានទេបានណា
chẳng bà con chia mà cha nhiệt nhôm có tha tự chẹt từng cái tự kia tự chẹt từng chặt hơi mình bà con chia mà cha xuống pi bần khúc ta bần khúc miền này mạch nhôm bà con na thọp đã lưu đá tại tam nhôm còn na thọp sài chiêu ai cả xa khla cái thạ bần khúc bài tập bần vờ chung là am mà cha tôm này môn tự tu bần khúc nó cứ bần vờ chung hãy tự tu rồi mày tới ở nhôm bền trắng à mới ốp lại và chạm mà tay tia ta mới vờ chung cho mấy bần khúc nằng xôm aratani Hàn tê bò bật bè raya ca tóc Thầm anh bè raya ca tóc vô nơi mình vô men thà mình vô men nhiệt nhôm bè raya ca tóc lụng nghe vô bà đá tê nhiệt nhôm ơi chẳng nơi khăn ông tiết thà vơ chung nâng bà con mì cha đôi chì con rồi tê vơ chẳng con rồi tê vơ giang đôi mà đách bà này thà khăn ông bần khúc đọc bầm bờ chân năm bà này bệnh chẹt tha ca bị đọc bầm bờ chân năm môn nốt cứ ở bọc mà đai rứ nẹ miền cân là bà nẹ đàm bắn bàn sạp tâu chẳng kê rộp chạp tăng ẩm pi ngày nụ rô hốt mọc đo ngày nâng vĩnh có kê vừa rốt vừa bần khúc ở bà mà ta khúc mà chân năm chẳng kê rộp rô hốt đo ngày để kê sạp nâng kê thác khúc mà chân năm chẳng bắn nâng kê hợp bắn vơ chung bà con cha vợ hốt một đó ngày đào vinh nâng bà con cho mày cha nhom cả ná bọ trai bàn bà năng bài cho ba mình cho ba giang na tôm bà con mày cha chui bầm pênh tam chia sài tôm này môn tự tu xả thụ đạp bàn ốp lại nó nhiệt nhôm chân khúc nâng bên này thả vơ hay vơ nóng về vơ tam ngày tam khai tam năm hãy bà sân chết ngày bị ngày chắn vơ là hốt mà đo ngày chắn với nhà nông mà khuộc hãy bà sân chết năm rung mà đo năm rung với mà khuộc hãy bà sân chết năm nắng mà đo năm nắng với mà khuộc anh chẳng ai đạp bà này chẳng đo từ bên nẹ mà chạp đàm bọn đạ thả khuộc cùng rốt đọc cầm bờ năm nắng bà này ta có rộp mà năm pi năm bay năm buôn năm rồi hốt mà đo đọc cầm bờ năm đã khuốc đọc bầm bờ năm chẳng còn ta dương rộp chạp tăng ẩm pi ngày để con anh ấy chả thóm rồi hốt mà đo bê nít đọc bầm bờ năm chẳng thuê bọn khuộc tiệt hãy ta sai nè mà chạp đam bọn đáy nhụm chỉ đôn chỉ ta mà con ở bục mà đai chạy than tới ọc rồi dạp bê đọc bầm bờ năm ấy nơi ta mình phê tiệt liệt rộp bê rộp về lia nâng ấy chầm này lùi cắt trọp sầm bắt và rộp thuê bọn khuộc này tiệt này cầm ra nó nhôm thma đai sầm đai thoa du mà đai khơi nhẹ na thuê bọn khuộc đai du cho hết dạng du mà năm pi năm thấm bay năm này tập bát tè lư ti muối đập bầm bờ năm đó anh chẳng trong xua ốp và lay và thay tiết cầm hóa bàn chuột nó xua ai tầm mới ốp và lay cho hai ta vay bàn chỉ cái trăm thuê bọn khuộc nâng sớm nị môn bỏ sài Hàn tê bò bật bè raya ca tóc và mà cha chạy xuân chẳng để ca ớt nhiệt nhôm mơ bà sân này xuân chẳng mạch có mình xuân mà cha đàm bân hay đây cái chạm bạch phơ nó nhiệt nhôm bà xuân mà cha đàm tiên và thiên đàm bân miền nhôm để chia mà cha đàm bân và man chmô lục mà cha và ông cru ca sọc nâng lục bàn an rồi hốt ta hai bà lộp xuân quát hết ấy các bàn phơ chẳng xua tới bà hai cho cọp bà bàn thì thưa nó mua là hết chết mua là hết cho lâu xua nhom bà cô na mình thôi đấy thưa nè tôi cho hơi nhiệt nhô mai màu bị sọc ngay phong ca na bà cây bà năng mùi lộ mà cha tới mình lọ đấy bộ sọc dương ngay ruột toàn nhiệt nhô không miền na chui ấy màu pi này này ngay chương kia chương ai nhìn nó ấy bà con chia mà cha nó nhom tha nhom cái ná con chân chia tới tiết nhiệt nhôm á ấy nhom cái ná không ai chăm ấy bà con cho mình cha mờ một không ai nó ngầm mạch nhiệt nhôm score lấy một không ai nhiệt nhôm miền ấy chia tạ thành nhan bà không ai đàm ấy ấu đàm ấy nhiệt nhôm đàm thân nào chẳng bà mà bò thân nào nâng của con không ai sắp nam khniệt thưa nó cứ Bột xa sẵn sạ nạ hạt nâng có chỉ hạt đàm hai Bạn ta hạt tầm khăn thông chiêng kê nâu tìa tọ
ពុំមានពុទ្ធសាសនាហើយតែបើមេត្តាបិតាមិនមានគុណបំណាច់ឬមិនមានមេត្តាបិតាធ្វើបុណ្យកតលឲ្យក៏មិនកើតហេតុជាបុណ្យកតលដែរចឹងបានជាពុទ្ធដីកាលោកទ្រង់ត្រាស់ប្រកាសសម្ដែងទី1គឺអាស្រ័យដោយកតញ្ញូកតវេទីតាធរកតញ្ញូនឹងប្រែថាជាភូមិនៃសេចក្តីសុខជាភូមិនៃបុណ្យកតលជាឫសគល់នៃបុណ្យកតលជាប្រធាននៃបុណ្យកតលទាំងឡាយចឹងកតញ្ញូតាធម្មមូលាកតញ្ញូតាបធានតាកតញ្ញូជាឫសគល់កតញ្ញូជាប្រធាននៃបុណ្យកតលទាំងឡាយក្នុងកាសវេលានេះអញ្ចឹងប្រគុណជាម្ចាស់កូនប្រុសស្រីទាំងអស់គាត់ជាអ្នកកាន់នៅព្រះពុទ្ធសាសនាហើយគាត់ជាកូនកតញ្ញូទៀតជាអ្នកដឹងជាអ្នករលឹកនឹកដល់គុណនោឧបការៈគុណដល់សែនមហាធ្ងន់ក្រៃកន្លងរបស់លោកអ្នកដែលមានគុណគឺលោកឪពុកអ្នកម្ដាយញាតិកាដែលជាអ្នកខ្វល់ខ្វាយអភិរក្សរក្សាកូនអញ្ចឹងគាត់ដឹងគុណនោះគឺដឹងគុណជាតិដឹងគុណធម៌របស់លោកអ្នកដែលមានគុណជាតិសរណហេតុរលឹកឃើញដល់ជាតិកំណើតកើតមកជាមនុស្សរូបរាងកាយអញបានប្រប៉ុណ្ណេះរូបប្រប៉ុណ្ណេះចាស់ប្រប៉ុណ្ណេះសក់ស្កូវប្រប៉ុណ្ណេះមានទ្រព្យសម្បត្តិមេតូចក្លោឡានប៉ុណ្ណេះបានដោយអ្នកណាកំណើតអញនឹងបានមកពីម៉ែពីឪអញនឹកឃើញអញ្ចឹងទី2ឧបការៈសរណហេតុអាស្រ័យដោយនឹកឃើញនៅឧបការៈគុណនេះណោរបស់លោកអ្នកដែលមានគុណកើតមកហើយបើលោកមិនចិញ្ចឹមយកទៅចោលធុងសម្រាមយកទៅបោះចោលទេតើជីវិតអញរស់ដែរឬទេម៉ែឪប្រឹងប្រែងខ្នះខ្នែងរែកពុនរកហូបទទួលទានដើម្បីអ្នកណាដើម្បីតកូនបំណុកបំរុងកូនធ្វើចោលក៏ធ្វើអ្វីក៏ធ្វើទាំងអស់ដើម្បីតកូននឹងឯងនឹកឃើញដល់ឧបការៈគុណនឹងហើយបានជាកូននាំគ្នារលឹកនឹកឃើញតែបើម៉ែឪអញស្លាប់ហើយនេះតែអញបានអីឲ្យគាត់ញាតិញោមអញបានអីឲ្យគាត់អញ្ចឹងក្រោយអំពីគាត់បានស្លាប់ទៅហើយកូនប្រុសស្រីទាំងឡាយមានតែការរលឹកនឹកឃើញដល់ការធ្វើបន់បញ្ជូននឹងឲ្យប្រគុណជាម្ចាស់អញ្ចឹងបបហេតុនឹងអាស្រ័យដោយកូននឹងគេមានចិត្តកតញ្ញូដែលគិតគូរអំពីរឿងបន់កតលធ្វើបន់បញ្ជូនដល់មេត្តាបិតាណាអម្ចាស់សូមនិមន្តទទួលសាធុទទួលហើយឧបល័យឥឡូវនេះមេឃមកសាទៀតហើយឧបល័យហើយយើងនៅណែដូចរាសីឡើងញោមនៅតំណោះឃើញភ្លៀងស្រកឲ្យតក់កាត់មុខរហូតហើយញោមនៅខាងក្រោយនោះក៏រាសីឡើងដូចគ្មានឃើញស្រកទឹកអីសោះប៉ុន្តែញោមនៅខាងមុខហ្នឹងរាសីធ្លាក់យ៉ាងត្រដែតទៅហ្មងណាញោមធ្លាក់ឲ្យមកជួទេបងហ្នឹងហើយប៉ុន្តែមិនអីទេណាញោមឲ្យធ្លាក់ក៏ធ្លាក់ចុះហ្នឹងហើយញោមកើមកមុខបន្តិចមកលើកអីហើយញោមនៅក្បែរនោះកើទៅក្រោយបន្តិចទៅញោមទៅនេះខើមកមុខតិចមកហើយអាចឡើងមកដល់លើនេះក៏បានដែរញោមមិនអីទេបងហ្នឹងហើយបងអាចឡើងមកលើនេះខ្លះមកបងឡើងលើក្រែនេះមកបងឥឡូវហ្នឹងបន្តទៅទៀតណាញោមណាដែលមានរាសីឡើងនោះក៏នៅរៀងស្ងៀមទៅណាញោមកុំឲ្យជ្រួលជ្រាលអីហើយញោមណារាសីធ្លាក់ហ្នឹងឡើងមកលើខែមកក៏បានដែរបងមិនអីទេឥឡូវនេះបានសួរឧបល័យរឿងខួបហ្នឹងបានអត់អាស្រ័យដោយសារតែកូនប្រុសស្រីដែលមានជីវិតរស់នៅហ្នឹងដឹងគុណមេត្តាបិតាហើយដូច្នឹងហើយបានជាមិនភ្លេចទេទោះបីជាគាត់អនិច្ចធម៌ទៅ17ឆ្នាំហើយក៏នៅតែនឹកឃើញនៅសេចក្តីល្អរបស់គាត់នឹងថែមទៀតបានប្ររពធ្វើបុណ្យកុសលនឹងហើយគុណមេត្តាបិតានឹងនៅក្នុងកពីលោកសម្ដែងថាមេត្តាបិតានឹងមានគុណរហូតដល់3ចំណុចញោមទី1គឺមេត្តាបិតាមានគុណដោយសារតែគាត់នឹងបានផ្ដល់កំណើតគឺអាយុជីវិតរបស់គាត់នឹងមកឲ្យយើងមួយទៀតគុណរបស់គាត់នឹងដោយសារតែគាត់ផ្ដល់នៅចំណេះវិជ្ជាមកឲ្យយើងហើយគុណមួយទៀតដោយសារតែគាត់នឹងឯងផ្ដល់នៅមរតកមាសប្រាក់ទ្រព្យសម្បត្តិនឹងមកឲ្យយើងអញ្ចឹងគុណតម្លៃរបស់គាត់ទាំង3ហ្នឹងឲ្យនៅអាយុជីវិតចិញ្ចឹម3បាច់ថែរក្សាយើងហើយផ្ដល់ចំណេះវិជ្ជាហើយថ
ថែមទាំងចែកនៅមរតកឲ្យយើងទៀតអញ្ចឹងបើសិនជាកូនប្រុសស្រីណាបំភ្លេចចោលនៅសេចក្តីល្អរបស់មេដាបិតាកូនប្រុសស្រីនោះមិនសមមានតួនាទីមិនសមជាមានរូបរាងជាមនុស្សទេសមតែជាសត្វធាតុបានត្រូវឥឡូវកូនប្រុសស្រីក្នុងពេលនេះពេញចំជាបុគ្គលដែលមានធម៌របស់មនុស្សណាស់ឥឡូវព្រះវិន័យដែលបានសួរទៅឧបល័យមកប៉ុណ្ណេះนะโมตาสัง
ទី1បានបញ្ចប់ហើយញោមកម្ពីព្រះវិន័យនៅឡើយកម្ពីព្រះសូត្រនិងកម្ពីអភិធម្មប៉ុន្តែជាកិច្ចបន្តទៅនេះខ្ញុំកណាអាត្មាសូមលើកនៅកម្ពីព្រះសូត្រសួរដល់ព្រះអានន្ទហើយអាត្មាសំដែងទៅចេះតែលួចមើលប្រភពព្រះអានន្ទដែលមានតួនាទីដោះស្រាយពីកម្ពីឃើញសំដែងយូរពេកហ្នឹងមុខរៀងក្រៀមអញ្ចឹងមិនដឹងសុខទុក្ខយ៉ាងណាទេញោមអាត្មាចេះតែបុកពោះពីព្រះអង្គនេះបានក្បាលមីក្រូមួយអង្គមួយហ្នឹងទៅមកប្រហែលជាមិនចង់ឲ្យឯងសំដែងទេយ៉ាងយូរពេកហ្នឹងចុះទៅឡានវិញបាត់ទៅលើហ្នឹងព្រោះបាត់ញោមមានក៏អត់ឃើញទៀតឃើញតែញោមកយនៅមុខនេះមកតាមឡានហ្នឹងញោមចង់ស្ដាប់ធម៌ពេកអត់ព្រមនៅផ្ទះឯតាមជិះតាមឡានតាមមកស្ដាប់ធម៌ដល់នេះទៀតញោមកយញោមមានអីហ្នឹងហើយញោម2នាក់ក្មេងទៀតនោះមកតាមដែរប៉ុន្តែអត់ស្គាល់ប្រភេទអត់ស្គាល់ឈ្មោះស្គាល់តែមុខឲ្យតែទៅទេសនាឯណាតាមទៅរហូតដល់ឥឡូវមកដល់ទីនេះទៀតមើលអានន្ទខ្ញុំកណាជាដំបូងនឹងចង់សួររឿងសុខទុក្ខនឹងបន្តិចទៅអានន្ទហើយតាំងពីជិះឡានមកនឹងក៏មិនបានសួរឲ្យឡើងលើក្រែបានចាប់ក្បាលមីក្រូជាមួយនឹងឧបល័យនឹងមិនបានសួរមិនបានបតីយ៉ាងណាឥឡូវនឹងសុខទុក្ខអីយ៉ាងណាដែរអានន្ទសូមបញ្ចេញឲ្យខ្ញុំកណានឹងញោមញាតបានដឹងបន្តិចទៅមើលសូមរតនីបបពិតប្រគុណម្ចាស់ដ៏ចម្រើនចង់ដឹងសុខទុក្ខព្រះអានន្ទឥឡូវនឹងយ៉ាងណាព្រះអានន្ទឥឡូវនឹងបរិនិព្វានបាត់ហើយសូមនិមន្តជ្រាបមិនចង់ដឹងអំពីតួអង្គអានន្ទមែនតែនទេចង់ដឹងអានន្ទដែលទទួលតំណែងហ្នឹងដែលឈ្មោះព្រះអង្គហ្នឹងខ្ញុំកណាដកដាក់ថងយាមហើយខំប្រពាក់នាមថ្មីឲ្យឈ្មោះថាព្រះអានន្ទហើយសួរអានន្ទហ្នឹងសួរអានន្ទគឺនៅកំពុងតែអង្គុយលើក្រែហ្នឹងណាតើសុខទុក្ខឥឡូវហ្នឹងយ៉ាងម៉េចដែរទៅដល់ពេលភ្លៀងអីអញ្ចឹងសូមឆ្លើយបន្តិចទៀតសុខទុក្ខវាអត់យ៉ាងម៉េចទេសុខហ្នឹងវាសប្បាយទុក្ខហ្នឹងវាលំបាកសូមនិមន្តជ្រាបចិត្តតែសុខហ្នឹងវាមានអីវាមានតែស្រួលទុក្ខហ្នឹងវាលំបាកហើយប៉ុន្តែចេះចង់ដឹងសុខទុក្ខក្នុងបតីរបស់អានន្ទហ្នឹងតើឥឡូវហ្នឹងសុខទុក្ខហ្នឹងយ៉ាងម៉េចហើយវាលំបាកហ្នឹងលើបាកយ៉ាងម៉េចហើយវាស្រួលហ្នឹងស្រួលយ៉ាងម៉េចសូមវិមន្តសួរខ្ញុំកណាអូញោមម្ចាស់ប៉ុនហ្នឹងប្រហែលជាបារមីគ្រះព្រោះគេកំពុងតែស្រែកត្អូញសិនតែគ្រប់ខេត្តថាមេឃវាអត់ភ្លៀងហើយស្រាប់តែអ្នកនេះធ្វើប៉ុនមេឃភ្លៀងត្មងចំណាំមុខគាត់ຕົកបើឆ្នាំណាមេឃមិនភ្លៀងទេចាប់គាត់ឲ្យធ្វើបន់ទៀតភ្លៀងទៀតផ្អើលអស់អរុកអរិយណតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាផ្អើលទេវតាមកអង្គគេដែរអស់មនុស្សគេយកអង្គយកបច្ច័យមកចូលបន់ទេវតាអត់អង្គអត់បច្ច័យចូលទឹកប្រោះទឹកសបួរសកលវេរីមកត្មងចាព្រោះយើងខំធ្វើបោះស្បុកនិមន្តប្រសង់មកស្រោចសកលវេរីឥឡូវទេវតានឹងក៏មកជួយដែរណែបើគិតឲ្យមែនតែនទៅមិនមែនផ្អើលទេវតាទេហ៊ានតែភ្លៀងចាក់មកឈុចលិចមកឈុចកើតផ្អើលតាំងពីកែបតាំងពីហ៊ីងឡើងបចុះធម៌មកយប់នឹងឥឡូវហើយខ្ញុំកណាអាត្មាភាពអង្គុយស្ដាប់ប្រគ្រូ2អង្គដេញធម៌ទៅបរោះហូយបរោះមួយអង្គឯណោះថាវិន័យក្រៀមផ្លោកស្ពាយតដោតតាំងពោះពាក់តដោតតាំងពោះអាត្មាវានឹកឃើញអារឿងតដោតហ្នឹងគេពាក់នៅអីញោមកគោញោមស្គាល់លឿនណាស់មានតែអ្នកស្រុកធ្លាប់ចិញ្ចឹមគោទេបានវារត់មាត់ខាងតដោតម៉ាច់ត្មងញោមដែលដឹងឃើញគោចេះពាក់ស្បែកជើងអត់គេថាឃើញគោមកពីណាញោមកំពង់ឆ្នាំងមានលោកអង្គណាមកពីកំពង់ឆ្នាំងអត់ក៏គ្រូកដាលនឹងហើយអ្នកភ្នំកងរៃដីក្អមឆ្នាំងហើយឲ្យតែគោអាពាក់ស្បែកជើងនឹងគោស្រុកលោកហើយ
ដល់ចឹងទៅលឺថាអាតដោកហ្នឹងវារត់មាត់តដោកពាក់តដោកចែកពោះអូអ្នកធ្លាប់ចិញ្ចឹមគោអញ្ចឹងហើយដល់តែអ្នកធ្លាប់មើលសភៅគេថារៀនវិន័យហ្នឹងវាក្រៀមផ្លោករៀនតរោកហ្នឹងវាចែកពោះតាមពិតគេនិយាយផ្ទុយឯងវិន័យក្រៀមផ្លោកអីរៀនវិន័យហ្នឹងហើយដែលវាមិនស្វិតផ្លោករាល់ថ្ងៃហ្នឹងកាន់បាតទៅបិណ្ឌគេដាក់ចង្ហាន់ហ្នឹងដោយសារកាន់វិន័យឯងតលែងកាន់វិន័យស្បត់កាន់បាត2ខែមិនទាន់បានមួយចានផងអីចឹងទេអ្នកវិន័យហ្នឹងហើយដែលវាមានផ្លោកក៏ព្រះអង្គប្រេតនិព្វានទៅព្រះអង្គទុកឆ្នាំងទឹកនឹងឲ្យមួយឲ្យតណ្ណាកាន់វិន័យកាន់ឆ្នាំងទឹកនឹងទៅបានចង្ហាន់ឆាន់ហើយចាំផ្លោកបានហើយក៏ប៉ុន្តែបើថាមិនរៀនវិន័យទេបាតទៅស្ពាយទៅ2ខែមិនទាន់បានមួយម៉ាត់ផងហើយដល់តែទីរោកហ្នឹងធွာទីរោកគេសោតពេលណាហើយប្រែតមកស៊ីបាយយាយតាខ្លះគាត់ជេរក្មេងយីមិនអាប្រែតទីរោកព្រោះគាត់ដឹងថាធွာទីរោកហ្នឹងគេសោតហៅប្រែតហ่ะព្រោះបកប្រែទៅទីរោកគាត់ដេសតិដ្ឋន្តិហ្នឹងពួកប្រែតទាំងឡាយមកហើយកាន់ផ្ទះនៃញាតិអញ្ចឹងគេថាតអ្នកគិតទៅពីរឿងកាពះគិតទៅពីរឿងផ្លោកច្រើនពេកប្រយ័ត្នទៅប្រែតទៅទេដល់ស្ដាប់មើលទៅលឺលោកទេពរោះហើយចឹងទៅសបាយខ្ញុំកណាហើយមកតាំងពីយូរដល់ហើយទៅមកធ្វើគួរសំសួរសក់ទុកសក់សបាយអីចឹងតែជាទម្លាប់អ្នកស្រុកនោះគេអញ្ចឹងយ៉ាងញោមនោះខ្ញុំកណាសក់ពិបាកដែរខ្ញុំកណាទុកកដាលសុកខាងសូមនិមន្តជ្រាបអាម៉េចញោមសុកកដាលទុកខាងហើយមុននឹងឆ្លោយហ្នឹងញោមអើយបានប្រអាប់មិនត្រឹមតែអណន់ទេសូម្បីញោមណាគ្រប់ត្រូលហ្មងសួរថាគោណាពាក់ស្បែកញាតញោមដែលឃើញគោពាក់ស្បែកជើងឃើញនៃគុណឃើញហើយគោនឹងមកពីណាមកពីកំពង់ឆ្នាំងគិតទៅគោកំពង់ឆ្នាំងល្បីណាញោមហ្នឹងហើយអញ្ចឹងរឿងល្បីអញ្ចឹងមានយាយមួយគាត់ចង់ល្បីបងដល់តែចង់ល្បីធ្វើអាម៉េចក៏មិនល្បីគាត់ហ្នឹងទៅដើរទៅឆក់ឲ្យវ៉ាន់គេកំពុងទៅលក់នោះឆក់អញ្ចឹងទៅអាអ្នកកសែតអាអ្នកម្ចាស់គេដេញចាប់យកក៏មិនឲ្យទាញទៅទាញមកអាអ្នកកសែតគេថតខ្វាច់ទៅយកទៅចុះកសែតនោះយាយអាយុ80ឆ្នាំដើរតាមផ្សារឆក់អីវ៉ាន់លួចអីវ៉ាន់គេចុះកសែតល្បីមករាយរងទៅគាត់ចង់ល្បីពេកបងហ្នឹងហើយប៉ុន្តែមិនល្បីខាងល្អឯខាងអាក្រក់ឥឡូវអាណន់ខ្ញុំកណាឆ្ងល់ហើយសុករបស់សុកទុករបស់អនុថែអាណន់ហ្នឹងក៏ប្លែកពីគេមែនអាណន់អីសុកខាសុកកដាលអាមិនសុកកដាលញោមគេឆ្លោយអត់ស្ដាប់គេទេរួចតាំងអានេះអាណាអាណន់ឧបល័យបិបៈប្រហែលជាប្រគុណម្ចាស់ស្ដាប់អត់បានខ្ញុំកណានឹងទុកតកដាលលេខាងសុកខាងអប្រគុណម្ចាស់សូមជ្រាបវាប្លែកយកជ្រាបបើមិនយកអញ្ចឹងញោមទុកកដាលអខាងដូចស្ដាប់បានអាមិនចានុថែអាណន់អាមាត់នោះវាមិនស្ដាប់បង្គាប់ចេះតែរត់ទៅតែអាណន់មើលសូមអធិប្បាយបន្តិចមើលទុកកដាលអខាងយ៉ាងម៉េចសូមនិមន្តបកស្រាយគេមិនដែលបកមុនស្រាយទេគេស្រាយហើយបកបើនិយាយពីសមបើយើងបកហើយបានស្រាយវាមិនបែកម៉ាំអត់ហើយវាជាប់ខ្សែហ្នឹងស្រាយឲ្យហើយទៅចាំបកវាស្រួលជាងប្រគុណម្ចាស់ខ្ញុំកណាថាទុកកដាលអខាងហ្នឹងអខាងដើមហ្នឹងអនិច្ចំសរសេរអក្សរអនៅដាក់ស្អិនិនឹងចជើងចដាក់ស្រអំខ្ញុំអានថាអនិច្ចំដល់កដាលទុកខាងអក្សរតដាក់សអុអង្គជើងខដាក់ស្អាងខាងហើយដល់ទៅពេលអាខាងចុងអនត្តាអទៀតហើយនៅនឹងតដាក់ជើងតដាក់សា
ấy chân tục nơi cả đào o khang kháng o khang đào mình nơi chăng o khang trong nát ta của con mà cha sôm ni môn chì chẳng xong là nhúm cái tiền trai lẹ thoa dọc một thì bài nịch trắng tục kháng nát ta cực tới tục sốc tục rồi bao hàn non nóng việc play chấm pi dương là nhúm bởi tha xua ta sốc sờ bài thế ơi nhom cả na sốc sờ bài thế ta phần năng ba này còn xua to tiệt nó tập nề cho lời tách rương côn tách rương chai tách cua xá nữa lấy thấy cho hai lời nó non ta ơi nhom cả na nó xua non pi ấy tới bờ sân chuyện tục cả đào o khang chẳng non mưa sôm ơi và chạm tách mưa ta ơi nhom cả na nó xua non làm pi ấy đại tục cả đào o khang trong dây pi menu dương tua bay mà uất khadain thà ăn sọc ăn sờ bài mà có đói có kịch mình phốt pi cái đam mà chu đây nhôm nó cốt bơ mình đót cọp trong phải chóp bơ mình cọp đót pi bầm phốt bơ mình đót cọp trong phải chóp tiếp bơ mình mà cả chóp nâu mùi việc kịch mình phốt ở rút mình rút pi phần năng nghe nè miên vòi tao ai để lừa cầm nô miên nâng dùng tập này ở là ngay của miên này ấy nè miên ta sẽ khâu môi chi khoai chiếng và đào ở miên ca tục ấy mà riêng của miên này bài chân nè miên co slap nè co slap nè che co slap nè lưng ngung co slap kịch mình phật để chân tê ruột nơi rò ngày ní rong trăm viên này ta nhiều việc priệp đôi mình nu mà túc kia do từ sầm lạp chàoเลยchẳng cái đạm mà túc từ những cái sầm lạp mà đong môi hỏi anh nè nơi khang các ba túc kia sầm lạp to hay nè nơi cái tôi túc cái tập bị lang rom sờ bái viêm cá việc cô tập hay luôn thật đòi viên anh nhà lời hơi giang na mình nu dương rồi ngày nó chẳng mà ngày dây ni slap pi bên ngày ta nu slap buồn đọc ngày dây ni slap nọ đòi viên kia tiết đòi viên dương bài chân dư kết ta sẽ bài tên ạc cao tế chất đòi viên hay bởi chân thơ mách thưa bòn bán chi kỳ thưa bòn nâng kỳ chùm ràn bởi chôn kê nâng cầm áo chặt đòi ngày slap tê kỳ con thưa bòn bởi slap tới spiel bòn tới chùm mùi nâng ơi bàn chỉ khinh nhông cả ná và lại kết ở rương nâng bàn tha sọc tục mách bởi cao chặt chư slap miền đôi tực ní Athama thlop xua cha sasana đột tí chloi mót đôi tực khné xua tơ xua máu sasana nãy cha slap đấy slap đôi tực khné bởi trong đôi tực khné đó cha tới slap đôi tực khné đó cả cha chư slap chư chấp bắp thom mà chiết kịch mình phật bài chân tế miên tập bon có so đôi dây tai chẳng to su máu đó bởi vì tật phliêng y chia giang na vì khoản bao chiêng lung là không đang rụt rộp liền nam đây nhiệt nhóm phliêng chẳng thể chia ớt không miền tập phóng thật thể chia đai bơ mình toàn tập phóng thể chia và năng đói đưa mau một rào tiết chạy ao tập tích mình nẹ sao mới thể chia chiêng đằng tìa rồi nhóm nhiệt phút thờ bò là sạch tuột bay cái đây cả hai tao dạ lùm bạ về từ niên tích tuốt ca thưa bốn việc còn bao chiêng từ rong túc nông là ruộng hay chẳng hỏi ban chỉ nhom cả nan nực tha ca ruột nơi rồi ngày nó đôi tay nhôm nhiệt đài tê nẹt miên có đói nẹt cò có đói nẹt tôi có đói nẹt thùng có đói không nong mà ngày xong tầm mà cà phê nâng chật sầm ran mà lụa tập phần năng này miên vẽ khai phần man tao không nong mà ngày con mà ngày cất tập mà cà phê hai nâng sầm ran mà lụa đây bơm mà phần năng cướp con hỏi cùng ở đòi viên flate nâng chỉnh lòi nhom cả na hết mà ngồi thà ao su ấy cái anh kìm môn mặt tê na nâng ao thưa cả sập bạ nè xua ấy đòi ta ao xua ấy đăng xua ấy nhom cả na prap xong nị môn xua sần nua xong chì bờ sân chỉ ao xua sần nua lấy xua nó vô sần nua xua ấy nó sần nua nhiệt nhôm pin chặt đó nó nhôm đi thom mà cả thực là bay nó nhôm tì là bay tập là bay đây thôi rồi nơi sọc mai nó nơi ta từ tì kháng cày tì để mình toàn từ là bay cây nông đó lời nó mà chụp từ nét nhôm pin chặt tờ mong sao cho cái tờ mong nè
tầng nhôm mộc nhôm croi nhôm chùm hiền nhôm ấy phân biệt rần liệt ấy na này sau hai phò lấy bà sân chỉ ao xua na nón nhôm cả ná lược sầm núa xua hơi cho ngồi riêng pre sâu nắng táo pre sâu nắng miền ắt tận đây sẽ cái đây giang ná miền bờ man cầm pi đại tới nón số vị sa chân đi pre sâu nhôm cả ná cao mình toàn pre đám đăng vọng sâu thầm ấy cao toàn từ lục sốt lư thọp lư đó là pre sốt nhôm cả ná cao mình toàn đấy mình đăng pre sốt thầm ấy khla tê sông chi vô nhung non ní bàn trong chỉ thuê tham nó đào mục đào mọt đúng không? Hay ta xưa chẳng tham chloi giống mấy xưa giống mấy tiết là nhủ men nhung cả na men xưa ta trong đăng pre ngã sâu thoa đi trong đăng cầm pi sự ton là bị đỏ nữa á đại dương hai tháp và sâu nè class hai pre sâu nè class hai sự ton là bị đỏ bên là cầm hai pro sâu nó nhủ ta hai pro sâu và có chỉ cái bọt nâng ọt bà này ní pre sâu rư có sự ton là bị đọ ta miền này dạng ná miền bà man cà pi đại tới nón xôm chlói mà đòn tiền bò bật bà cru ca sập bạc thlo được con chân nói thầy tu ở nhom cả na pre sâu nâng cư sự ton tạ bị đọ miền này thạc sai sầm rạp đào krong tròn kiaการปีพระองค์สำแดงทอนั้นโดยจงพื้นกิมสลอบนในช่างบนนิกิกมองจับชายบนนุกิกมองกรีสารมันบนนุกิกมองมาจูเครื่องล็อกละองเลยไอ้จังให้จงพื้นเจตปิกัดตำนาแต่ตามกิกมองปะปุตตะองตรงตราปากกาทลาทลายสำแดงทอปะม้ามือในสายสัตว์ยีนิตรึทอนนิสำแดงทอนนิตานุตรึทอนนุสำแดงทอนนุมาลอหอยตั้งวิริยไปมันตอนรีบเรียงคณีจิลมดับลมเดาก่อนลูกร้องเปรตนเปลี่ยนบัตรเตอเปรียรหันจังไลสังกิเตกาจาปมโมจองกรองดาเชียกรมเชียปวกเมียนปวกมวยปวกปีปวกใบปวกบุญโดยเกี่ยให้เอกันในบาทจัตุกะในบาทเตะกะในบาทตุกะในบาทปัญจกะในบาทฉะกะในบาทจังจีดามอันนั้นไงประโสดคือเชียแสดาวกรองจองเกลียปะทอนังเอาเมียนลมดับเมียนลมดาวปะทอแต่ละหายแต่ประโสดนังเมียนปีเมินมวยป้อนเปรียทอมมาคันดอลเกยอมาจองยมาดาวยมากรองเต้คืนปรามดมปรามตะนาวนังเมียนในถ้าปรามกัมปีคือตีเมียสังอ่างเขาตี